一個絕症顛覆我生命，人從來行錯一步便罪成，如何徒手掩蓋罪證，漂白蒙騙眼睛，面目這樣的冷靜，但熱血尚未平靜。問誰沒不可告人的一句，要生存就有眼淚，理想必須進取，不知道錯或對，到末日再處分判罪。蔓延着不可告人的心碎，要治愈無藥水，傷痕裏能勇敢走出去，人生捨不得告吹，留在身邊會是誰10 ឆ្នាំមុននេះលេងទៅគេមិនខ្លាចស្លាប់មានផ្ទះក៏មិនត្រឡប់ទៅពាក់បំណុលល្បែងក្នុងខ្សែភ្នែកប៉ាខ្ញុំជាកាកសំណល់មិននៅជាឆៃបងទៅណាពួកខ្ញុំក៏មិនអាចជួយបានដែរ10 ឆ្នាំមុនយើងជាដៃគូនឹងគ្នាបើប្អូនប្រុសឯងដឹងថារឿងដែលគេចាប់ខ្លួនគឺពាក់ព័ន្ធនឹងបងប្រុសគេនឹងគិតយ៉ាងម៉េចលទ្ធផលបញ្ជាក់ថាកម្រិតឈាមអ្នកស្រីទៀប ITP ពេទ្យណែនាំឲ្យយកកូនចេញខ្ញុំមិនបានសម្លាប់ខ្លួនគ្រាន់តែលេបថ្នាំច្រឡំតែហើយលឿនមិនបានប្រាប់អញ្ចឹងទេមកមីម៉ាឡាពិសេសលបងជាដល់ថ្ងៃនេះលេងបែបពិសេសតែម្ដងហើយនេះច្រើនណាស់លបងស៊ីជួយខ្ញុំច្រើនណាស់កុំថាត្រឹមពិសេសចង់ញ៉ាំទាំងឆ្នាំក៏ខ្ញុំធ្វើឲ្យបានដែរសប្បាយចិត្តចុះអរគុណតំណងថ្ងៃបែបតើញ៉ាំមិនគួរសមទេមិនដែរយល់យ៉ាងមិនដែរមីទាញដោយដៃពេលទំពាអារម្មណ៍ខុសគ្នាពិតមែនត្រូវហើយសម័យនេះហាងមីកម្រញីម្សៅខ្លួនឯងណារូបមន្តត្រូវស្នងបន្តគ្នាបានចំនួនក្រោយមិនព្រមស្នងសង្ស័យយើងលែងបានញ៉ាំមីទៀតហើយ Vincent បើសិនជាប៉ាឲ្យបងមកជួយនិយាយមិនចាំបាច់និយាយនោះទេត្រូវហើយលោកខំមករកខ្ញុំចង់ឲ្យឯងទៅផ្ទះលបងពីមុនមិនដែរនិយាយអញ្ចឹងទេលបងប្រាប់ឲ្យមេកសម្រាប់ចិត្តខ្លួនឯងទៅមនុស្សអាចកែប្រែបានបើចុះពីមុនលបងជៀននិងលបងលីប្រជែងគ្នាដើម្បីកិត្តិយសហើយចុងក្រោយលបងជៀនក៏បានដឹងថាគ្រួសារនៅជាមួយគ្នាសំខាន់បំផុតត្រូវបាត់បង់គ្រួសារដើម្បីកិត្តិយសវាសមដែរទេ Vincent បើចង់ឲ្យខ្ញុំជួយទូលំបាកប៉ុណ្ណាក៏ខ្ញុំត្រូវតែជួយបងដែរតែរឿងនេះខ្ញុំធ្វើមិនបានពិតមែនឪពុកកូនធ្វើជាសត្រូវនឹងគ្នាធ្វើអីខ្ញុំប្រាប់ឲ្យដឹងចុះតាំងពីខ្ញុំនៅតូចប៉ាមិនយុត្តិធម៌ជាមួយខ្ញុំទេអូនប្រុសខ្ញុំប្រឡងបាន60បន្ទុកមកផ្ទះប៉ាក៏ទះដៃឲ្យសរសើរថាគេឆ្លាតណាស់ប៉កែណាស់តែខ្ញុំប្រឡងបាន99បន្ទុកទៅផ្ទះប៉ាក៏ប្រាប់ថាមិនក៏មិនប្រឡងឲ្យបាន100បន្ទុកពេញគាត់មើលមិនឃើញថាខ្ញុំឧស្សាហ៍ប៉ុណ្ណាក្នុងខ្សែភ្នែកគាត់ខ្ញុំគឺអត់បានការតាមពិតទៅគាត់ប្រើស្តង់ដារ2ទោះខ្ញុំទៅជួបគាត់ក៏អត់ប្រយោជន៍ដែរ Vincent កុំបង្ខំខ្ញុំអីខ្ញុំមិនចង់បដិសេធបងព្រោះបងដឹងថាខ្ញុំមិនចង់ជំទាស់បងអូខេលោកខាងខ្ញុំប្រាប់អ្នកបើកឡានឲ្យហើយកន្លះម៉ោងទៀតចាំនៅខាងក្រោមអ្នកផ្សេងចេញពីធ្វើការអស់ហើយបើគ្មានអ្វីពិសេសទេខ្ញុំសុំទៅផ្ទះមុនហើយលោកប៉ាមិនចង់ប្រគល់ប្រជែកដែលខ្ញុំធ្វើឲ្យទៅ David ហេតុអី Kelvin ឯងហត់មកច្រើនឆ្នាំហើយដល់ពេលសម្រាប់ខ្លះហើយលោកប៉ាខ្ញុំមិនខ្លាចហត់ខ្ញុំចង់ជួយមើលការខុសត្រូវក្រុមហ៊ុនឲ្យប៉ាប្រជែកនេះខ្ញុំគឺជាអ្នកតាមមករហូតសងសឹកប្រគល់ឲ្យអ្នកផ្សេងចាប់ផ្ដើមថ្មីគឺធ្វើឲ្យកាន់តែយឺតឯងគិតគូរដល់ក្រុមហ៊ុនឬធ្វើដើម្បីខ្លួនឯងបើចង់ឲ្យយើងនិយាយឯងឆាប់បកស្រាយមកឯងពាក់ព័ន្ធអីជាមួយ3ក្រុមហ៊ុននេះឯងប្រគល់ project ឲ្យក្រុមហ៊ុនដែលឯងបើកខ្លួនឯងនៅខាងក្រៅឯងគិតថាឯងសមនឹងកាន់តំណែងមេការធំទៀតលោកប៉ាខ្ញុំសុំទោសខ្ញុំបើកក្រុមហ៊ុនរកកម្រៃដាក់ខ្លួនគឺជាកំហុសរបស់ខ្ញុំដឹងខុសហើយថ្ងៃក្រោយខ្ញុំមិនធ្វើចឹងទៀតទេឲ្យឱកាសខ្ញុំម្ដងទៀតទៅតើបានដែរទេលោកប៉ាឲ្យឱកាសឲ្យឯងដូរអ្នកគ្រប់គ្រងជាន់ខ្ពស់ជាគ្នាឯង Kevin
ឯងក៏គិតថាក្រុមហ៊ុនត្រូវខ្លាចជារបស់ឯងចង់ធ្វើអីក៏បានយើងមិនមានកូនប្រុសតែម្នាក់ទេក្រុមហ៊ុនមិនអាចខ្លាចជារបស់ឯងទេ លោកប៉ាកំប្រាប់ណាថាចូលលើក្រុមហ៊ុនអីមេកមនុស្សអត់បានការបែបនេះពូកែតែបំផ្លាញនោះទេលោកប៉ា ឯងថាម៉េចគេជាបងប្រុសឯងអត់មិនគេថាឲ្យគេបែបនេះ ខ្ញុំនឹងជឿជាការពិតលើក្រុមហ៊ុនអាយពីថ្ងៃណាមួយគឺច្បាស់ជាត្រូវលក់ចោលលោកប៉ាខ្ញុំជឿទៅចិត្តស្នងតកូលសាសមបំផុត ក្រុមហ៊ុនខ្លាចជារបស់នរណាឯងគ្មានសិទ្ធិលុកមាត់ទេ លោកប៉ា បើឯងចង់បានមរតកពីយើងឆាប់ចេញទៅឆាប់ចេញទៅ យើងមិនមានកូនប្រុសតែម្នាក់ឯងនោះទេក្រុមហ៊ុនអាចមិនខ្លាចជារបស់ឯងក្រុមហ៊ុនខ្លាចជារបស់អ្នកណាឯងគ្មានសិទ្ធិលុកមាត់ទេ អ្នកម៉ាក់លោកប៉ាគាត់មិនកាត់អីទេអ្នកម៉ាក់ក៏មិនរំពេចអី គ្រូពេទ្យប្រាប់ថាគេមិនច្បាស់ទេថាគាត់ដឹងខ្លួនវិញឬអត់ខេវីនម៉ាក់បារម្ភណាស់ម៉ាក់ខ្លាច ម៉ាក់ប៉ាយ៉ាងម៉េចហើយ លោកប៉ាជំងឺបេះដូងធ្វើទុំសន្លប់នៅអอฟហ្វីសពេទ្យប្រាប់ថាបើនាំមកមន្ទីរពេទ្យបានលឿនជាងនេះហើយវះកាត់ភ្លាមគាត់ក៏មិនសន្លប់បែបនេះដែរ មិនក៏ខ្លាចជាបែបនេះតែមើលមកខ្ញុំអីខ្ញុំមិនបាននៅក្រុមហ៊ុនម៉ាក់ទូរស័ព្ទប្រាប់ខ្ញុំទើបខ្ញុំផ្ញើមកប្រាប់តាមត្រង់ខ្ញុំក៏ចង់ដឹងដែរលោកប៉ាដាក់ថ្នាំជាប់ខ្លួនរហូតហេតុអីបានជាលេបថ្នាំមិនទាន់អ្នកណាជាអ្នកឃើញប៉ា អ្នកបើកឡានប្រាប់ថាចាំយូរហើយមិនឃើញគាត់ចុះមកទើបឡើងទៅរកនៅខាងលើតែពេលឡើងទៅមិនឃើញមានអ្នកណាទេឃើញតែលោកប៉ាដេកសន្លប់តែម្នាក់ឯងថ្នាំនៅក្នុងកតាបធ្វើការប្រហែលជាវានៅឆ្ងាយពេកពេលលោកប៉ាណែនទ្រូងទើបឈោងយកមិនដល់ កតាបនៅឆ្ងាយហ៎ អ្នកបើកឡាននិយាយបែបនេះគេប្រាប់ថាឡើងទៅឃើញកតាបដាក់នៅលើតុទឹកតែ ណែនៅមានមុខមកនិយាយទៀតណាលោកប៉ាខានកាត់អីជួមកហើយបងនឹងឲ្យជាអ្នកបង្ករឿងនៅខាងក្រៅទើបធ្វើឲ្យប៉ាខឹងខ្លាចជាបែបនេះបើឯងឈឺក៏ទៅរកពេទ្យព្យាបាលទៅបើសិនជាប៉ាឈឺមូលហេតុគឺមកពីឯងនឹងហើយ យ៉ាកុំធ្វើអញ្ចឹងអីលោកប៉ាមិនតតដឹងខ្លួនទេពីអ្នកបងប្អូនឆ្លោះគ្នាធ្វើអីចង់ឲ្យគាត់បែកទ្រូងស្លាប់មែនទេហា ខ្ញុំនៅក៏ជួយអ្វីមិនបានបើប៉ាដឹងខ្លួនតែប្រាប់ខ្ញុំផង មេកអ្នកម៉ាក់មិនឲ្យគាត់ទៅ មេកលោកអ៊ំចាំមិនហើយសុំទើមេកសុំទើណាមេកលោកអ៊ំចាំមិនហើយក ុំមកសួរ កើតអីឈឺកាពះទៀតហើយអង្គុយសិនទៅមានថ្នាំមកជាមួយទី មាន ខ្ញុំទៅទិញទឹកឲ្យលេបថ្នាំសិនល្អទី អរគុណ ទៅតែមួយផ្លែតទី អ្នកបើកឡានប្រាប់ថាចាំយូរហើយមិនឃើញគាត់ចុះមកទើបឡើងទៅរកនៅខាងលើតែពេលឡើងទៅក៏មិនឃើញមានអ្នកណាទេឃើញតែលោកប៉ាដេកសន្លប់តែម្នាក់ឯង កតាបនៅឆ្ងាយហ៎ អ្នកបើកឡាននិយាយបែបនេះគេប្រាប់ថាឡើងទៅឃើញកតាបដាក់នៅលើតុទឹកតែ អាឡូត្រេស៊ីមានរឿងចង់ឲ្យជួយបន្តិច ម៉ោង1ដល់ម៉ោង2រសៀលបាត់ទៅនេះចន្លោះពេល1ម៉ោងនេះ
ហេតុអីមាន folder សាកល្បងកាមេរ៉ាថ្មីតាមពិតកំពុងតែដំឡើងប្រព័ន្ធថ្មី បាទជប់សិនថ្ងៃនេះមិនបានហៅជាងជួសជុលមកទេ ហើយតែខ្ញុំជាជាងជួសជុលពិតមែន ណៃណាបញ្ជូននាងមក ខ្ញុំជាអ្នកហៅគេមក អូអ្នកស្រីខាង អរគុណអ៊ំស្រីហើយបើគ្មានអ៊ំទេខ្ញុំច្បាស់ជាត្រូវគេចាប់ខ្លួនហើយពេលនេះល្មមប្រាប់បានហើយនៅថាហេតុអីបានចតែងខ្លួនបែបនេះមកក្រុមហ៊ុនអាឆឹងខ្ញុំភ្លេចវ៉ែនតាជួយឡើងទៅយកឲ្យខ្ញុំផង បាទអ្នកស្រី នាងឃើញអ្វីមែនទេមុននេះខ្ញុំមើលក្នុងហ្វាយថ្ងៃសៅរ៍ឃើញ Kelvin ចុះតាមកម្មចិន្តាខាងក្រៅម៉ោង 1:40 នាទី Kelvin ប្រាប់ថាថ្ងៃនោះមិនបានចូលក្រុមហ៊ុនបែបនេះរឹតតែចម្លែក Tracy អ៊ំសុំហ្វាល់ clip សិនបានទីអ្នកម៉ាក់តែមកខ្ញុំមិនទាន់បែបនេះមានកិច្ចការអ្វីដែរ កម្មចិន្តាក្រៅក្រុមហ៊ុនបានភ្ជាប់កាមេរ៉ាថ្មីចាប់បានរូបកូនត្រឡប់ទៅក្រុមហ៊ុននៅថ្ងៃដែលលោកប៉ាគាត់ឈឺក្រោយមកកូនលួចចុះតាមកម្មចិន្តាខាងក្រោយព្រោះអីបកស្រាយមក អ្នកម៉ាក់ថ្ងៃនេះខ្ញុំត្រឡប់ចូល office ឆ្លួយជាមួយប៉ាតែពេលដែលខ្ញុំចេញមកលោកប៉ាគាត់មិនបានកើតអ្វីនោះទេណា បើឯងមិនរអៀសខ្លួនខ្លាចត្រូវគេចាប់បានហេតុអីបានជាឯងធ្វើលឹបលោចុះតាមកម្មចិន្តាខាងក្រោយដល់ពេលនេះហើយនៅបោកម៉ាក់ទៀតទេហ្វាល់ឃ្លីបនេះម៉ាក់នឹងបើកនៅទីប្រជុំតែហៅអ្នករួមហ៊ុនប្រជុំភ្លាម អ្នកម៉ាក់ធ្វើបាននេះស្មើនឹងប្រកម្មនោះទាំងផែនដីថាខ្ញុំជាអ្នកធ្វើឲ្យប៉ាកាំងបេះដូងអ្នករួមហ៊ុននឹងមើលមកខ្ញុំបែបណាឲ្យខ្ញុំឈរជើងក្នុងក្រុមហ៊ុនចាំបាច់ទៅអ្នកម៉ាក់ខ្ញុំស្បត់ពេលដល់រូបបេះដូងលោកប៉ាឬខ្ញុំមិននៅពិតមែនបើម៉ាក់មិនជឿហើយមិនទទួលស្គាល់ខ្ញុំជាកូនខ្ញុំនឹងតើឥឡូវនេះ កូនម៉ាក់មនុស្សយើងត្រូវមានគុណធម៌មិនពាក់ព័ន្ធនឹងកូនពិតមែនទេ ជាធ្វើដៃខ្ញុំឬអត់ប៉ាគាត់ដឹងច្បាស់ណាស់ពេលដែលប៉ាដឹងខ្លួននឹងជួយបញ្ជាក់ពីផ្សារសមឲ្យខ្ញុំអ្នកម៉ាក់ខ្ញុំដឹងច្បាស់លោកប៉ាចង់ឲ្យមេកមកវិញអញ្ចឹងចុះម៉ាក់ហៅមេកមកវិញមកមុនពេលដែលលោកប៉ាដឹងខ្លួនយើងទាំងពីរអ្នកបងប្អូននឹងជួយគ្នាមើលការខុសត្រូវក្រុមហ៊ុន បានម៉ាក់នឹងឲ្យឱកាសទៅឯងម៉ាក់នឹងយកឃ្លីបនេះទុកសិនថ្ងៃស្អែកម៉ាក់ទៅរកមេលួងដល់គេព្រមត្រឡប់មកជួយ ម៉ាក់កុំបារម្ភអី អេមានព័ត៌មានលម្អិតច្រើនចំណុចដែលមិនច្បាស់លាស់ខ្ញុំចង់កែបន្តិច មើលលឿនពេកទៅមើលមិនឃើញសំណាងដែលអូនអានជួបអាឈៀងឈាមច្មោះ អញ្ចឹងឯង អូនកាត់អីឬអូន មានការអីអ្នកតំងន់ញ៉ាំអាហារបំពន់ច្រើនធ្វើឲ្យក្តៅក្នុង តែបងថាមិនដូចជាឈាមច្មោះធម្មតាទេដៃអូនមានស្នាមជាំពណ៌ស្វាយកាត់អីឲ្យប្រកាសទៅចាំបងទៅហៅលិនមកទទួល កុំអី ហៅលិនគេមិនដឹងទេគឺមានរឿងអីកើតឡើងមិនក៏មិនប្រាប់គេចាំបងទៅហៅគេមកទទួលអូន ប្រាប់ហើយថាមិនបាច់ បងមិនយល់ហេតុអីអូនមិនព្រមប្រាប់ហៅលិនហេតុអីក៏លាក់បាំងនឹងគេធ្វើបែបនេះមិនត្រូវទេបើអូនមិនប្រាប់ចាំបងប្រាប់គេឲ្យក៏ មិន បាន បានបែរប្រាប់ថាខ្ញុំមិនគួរមានកូនខ្ញុំមានបញ្ហាសុខភាពតិចតួចមានអាការៈឈាមច្មោះនឹងជាំស្វាយ
តែបើខ្ញុំលេបថ្នាំកូនខ្ញុំអាចនឹងពិការបាន ចុះហេតុអីមិនយកកូនចេញ ខ្ញុំអាយុលើស35ហើយបើមិនទម្ងន់ពេលនេះលែងមានឱកាសហើយដែលសំខាន់ Helen ចង់មានកូនណាស់ដែលសំខាន់ខ្ញុំមិនចង់ឃើញគាត់ខូចចិ បើ ត្ដ ខ្ញុំជាហៅឡិនខ្ញុំដឹងថានាងគិតពីកូនដោយមកខ្វល់ពីខ្លួនឯងបែបនេះខ្ញុំគិតថាហៅឡិននឹងកាន់តែខូចចឹង ខ្ញុំដឹងថាបើខ្ញុំប្រាប់ឲ្យគាត់ដឹងគាត់មិនព្រមឲ្យទុកកូនខ្ញុំមិនព្រម Vincent ខ្ញុំសំពេនតិចសន្យានឹងខ្ញុំកុំប្រាប់គាត់ អាឈៀវពេលសុភមម្នាក់នេះគឺបងចិត្តដិតនឹងគេទទួលយកកូនចេញបងសុំអូនបដូរចិត្តតាក់ទងគេទៅ កុំនិយាយទៀតអីយ៉ាងណាកូនក៏មានជីវិតខ្ញុំមិនចង់ធ្វើបែបហ្នឹងពិតមែន នេះជាជំរឿសដ៏ល្អបំផុតអូនធ្វើដើម្បីហៅឡិនបង្ខំចិត្តមានកូនគឺវាមិនសមតម្លៃទេ ខ្ញុំសុំពេលគិតមើលសិន Vincent សំខាន់ណាស់ទៅ យ៉ាងម៉េចបងនិយាយពីអីខ្ញុំទៅគេត្រឹមជាមិត្ត បងឆាងចង់យ៉ាងម៉េចទៀតហើយ មានចង់យ៉ាងម៉េចចង់យកលុយនឹងហើយ ខ្ញុំទើបដើររួចតើចំណូលក៏មានកម្រិតលបងឆាយមកជោគបែបនេះខ្ញុំក៏ទៅមិនរួចដែរលបង យើងទេដែលទ្រាំមិនបានយើងត្រូវការលុយយើងត្រូវការថ្នាំឲ្យលុយមក ហើយខ្ញុំលែងមាន លុយ ហើយ ណាយកចេញមក គ្មានទេដាក់អូយ មិនក៏អន់ម្លេះមានលុយតែប្រហែល100 លបងឆាងខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំពិតជាអស់ពិតមែនណា ខាងក្នុងមានរបស់ល្អច្រើនមែនទេហ៎ លបងឆាងរបស់ខាងក្នុងគឺគ្មានតម្លៃមិនសមនឹងលបងទេលបងទៅ មិន ពុញ បាន ទៅ ទេមានប្រសើរជាងអត់យកទៅលក់ក៏មានលុយទិញថ្នាំហើយ មិនបានទេមិនបានទេអ្នកទំនិញខាងក្នុងគឺភ្ញៀវយកមកផ្ញើទុកជាមួយនឹងពំប្រុសខ្ញុំកុំឈួតអីធ្វើអញ្ចឹងគឺខូចឈ្មោះណា ហ៎ត្រូវហើយយើងភ្លេចទៅថាឯងស្រឡាញ់ប្អូនបើគេដឹងថា10ឆ្នាំមុនយើងប្លន់លុយយកខ្លួនរបស់គេនឹងគិតយ៉ាងម៉េច អ្នកលបងឆាងមិនមែនទេលបងហើយកុំឲ្យគេដឹងអីណា ហើយកុំមកនិយាយច្រើននេះសោះយើងមិនបានយករបស់ឯងទេអូនប្រុសឯងធ្វើធានាស្រាប់ហើយ បងមានរឿងអីមិនទេ អត់ទេមិនបានជាឯងមកមិនប្រាប់មុនអញ្ចឹងមកវិញបងនឹងទិញជូរខ្វៃជុំមកថែមណា ប៉ុណ្ណឹងញ៉ាំមិនក្រាន់ទេអីថែមជ្រូកខ្វៃថោកណាស់មែនទេ ម៉ាក់កុំអាងអីនិយាយទៅលុយថប់ដឹងហៅមានតែលុយ ម៉ាក់ទុកឲ្យឯងតើ ឲ្យខ្ញុំពិតដែរ បើក្រាន់បើសាកតមាត់ម្ដងទៀតទៅ អើយទឹកស៊ុបមកហើយអ៊ីសឹងធ្វើការខាងក្រៅរវល់ណាស់ត្រូវញ៉ាំស៊ុបឲ្យច្រើនណាដឹងទេ អរគុណម៉ាក់ ឡុងកូនក៏ត្រូវញ៉ាំដែរ បាទម៉ាក់ បងធំជួយការងារខ្ញុំបានច្រើន ពិ ណា តដែរ ប្រូជិចស៊ីនស៊ុយប៉ាគឺរលូនល្អណាស់ខ្ញុំគិតថារួចកន្លែងនេះហើយនឹងទៅបន្តកន្លែងផ្សេងទៀតខ្ញុំមិនភ្លេចបងនោះទេ អូយប្រសាណាស់បងប្អូនចេះស្រឡាញ់គ្នាម៉ាក់ទៅឆាបន្លែថែមឲ្យមួយចានទៀត អរគុណហើយម៉ាក់ ដាក់ទូរស័ព្ទ ឯងឲ្យគេទៅជួបបងណា បងជាបងរបស់ខ្ញុំបើខ្ញុំមិនជឿបងឲ្យខ្ញុំជឿនរណាទៅអាឡូហ៎ឃ្លាំងត្រូវចោលប្លន់ណា ធានារ៉ាប់រងដែលបានធ្វើត្រូវចាប់ប្លន់បានសំណងវិញតែបានតែ 80% នៅខ្វះត្រូវចេញខ្លួនឯង បើមានបញ្ហារឿងលុយនោះខ្ញុំអាចជួយបាន គ្វិតនេះអង្គុយសិនមក
ខ្ញុំដឹងថាការរឿងនៅឃ្លាំងទៅចូលមកមើលក្រែងលោកអាចជួយអីបាន រឿងលុយមិនទាន់ជាបញ្ហាទេហើយបើខ្វះខាតពិតមែនយ៉ាងណាម៉េចក៏ជួយបានដែរតែបារម្ភតា ខ្ញុំដឹងថាលោកបារម្ភខ្លាចពួកថាកែអស់ទំនុកចិត្តចំពោះ project សិនស៊ុយប៉ាយព្រោះរឿងនេះ ទោះការខាតបង់មិនសូវច្រើនតែក៏ប៉ះពាល់អារម្មណ៍ដែលមានចំពោះយើង អើចេះចុះយើងទៅបកស្រាយម្នាក់ម្ដងប្រាប់ពួកគេថាបាត់វៈហេតុយើងនឹងជួយសន្តិសុខឲ្យគេជឿជាក់ផ្ញើទំនិញជាមួយជើងដោយសុវត្ថិភាពបំផុត បងចិត្តដិតជាមួយថៅកែនៅម្ដុំនេះរឿងនេះខ្ញុំផ្ញើបងផង អូខេ តែមានភ្ញៀវខ្លះកំងទំនិញតាមអនឡាញអាចមានផលប៉ះពាល់ដល់ការដឹកជញ្ជូន កំបារម្ភអីពេលរៀបកងត្រាឲ្យខ្ញុំថែមចំណុចពិសេសទោះគ្មានតំណែងឲ្យក៏មិនបាច់សងពួកគេ តែធ្វើបែបនេះប៉ះពាល់ដល់គេឈ្មោះស៊ីនស៊ុយប៉ាយបើចាំបាច់ខ្លាំងខ្ញុំអាចជួយរកផ្លូវផ្សេងរកតំណែងស្តៀងគ្នាឲ្យបាន មិនចាំបាច់ទេភ្ញៀវជាប់ចិត្តតំណែងម្ចាស់ដើមយករបស់ផ្សេងជំនួសមិនបានទេ ខ្ញុំនឹងឲ្យពួកគេត្រៀមតំណែងទុកមុនតែយើងត្រូវហាត់បន្តែងទៅទទួលតំណែងខ្លួនឯងអូខេទេ Kelvin ហេតុអីបុគ្គលិកចាស់នាំគ្នាទៅផ្ទះប្រាប់ថាកូនបង្ខំឲ្យពួកគេចូលនិវត្តន៍ ណែម៉ាពេលដែលខ្ញុំរក្សាការជំនួសអាការនៃជួខ្ញុំមានសិទ្ធិសម្រេចឲ្យអ្នកណានៅឬមួយក៏មិន ម៉ា នៅ ក់សន្យាហើយថាឲ្យមេឃត្រឡប់មកជួយកូនមិនត្រឹមតែមិនធ្វើថែមទាំងដេញបុគ្គលិកចាស់ចេញអស់ទៀតភ្លេចហើយយីថាមានឃ្លីបនៅជាមួយនឹងម៉ាក់ បើសិនជាឃ្លីបយកទៅបើកបាននោះខ្ញុំមិនថាទេយកទៅបើកចុះ ហេតុអីធ្វើបែបនេះ ណែម៉ាខ្ញុំអរគុណហើយ ណែម៉ាលោកប៉ាយ៉ាងម៉េចហើយ សរសៃឈាមគូក្បាលបែកមួយសរសៃវះកាត់រួចហើយតែមិនទាន់ផុតគ្រោះថ្នាក់ទេបើលើកនេះលោកប៉ាគាត់កើតអីតើម៉ាក់គួរធ្វើយ៉ាងម៉េចទៅ លោកប៉ាគាត់មិនអីនោះទេចុះ Kevin បាត់ទៅណា ប្អូនម្នាក់នេះអត់បានការទេដឹងថាលោកប៉ាខ្លាចជាបែបនេះក៏មិនមកមើលម៉ាក់ទុកចិត្តមនុស្សខុសមេលោកប៉ាខ្លាចជាបែបនេះហើយគ្មានអ្នកណាមើលក្រុមហ៊ុនបានទេកូនមកវិញបានទេ លោកប៉ាស្រឡាញ់ Kelvin ណាមាន Kelvin ម្នាក់បានហើយ Kelvin នឹងហើយដែលធ្វើឲ្យជំងឺបេះដូងលោកប៉ាធ្វើទុំ ម៉ាក់ថាម៉េចឆាប់ប្រាប់មកមានរឿងអីកើតឡើងមានរឿងអីកើតឡើងឲ្យប្រកាសទៅម៉ាក់ Tracy នឹងណាគេរកបានឃ្លីបគេប្រាប់ថាក្រោយជំងឺបេះដូងលោកប៉ាធ្វើទុំ Kelvin ចុះតាមកម្មចិន្តាខាងក្រោយម៉ាក់យកឃ្លីបឲ្យប្អូនគេបកស្រាយតែស្មានមកដល់ថាគេយកឃ្លីបនោះលុបចាស់ ម៉ាក់ដឹងថាគេមានបញ្ហាយកឃ្លីបឲ្យគេធ្វើអី ម៉ាក់មិនដឹងថាប្អូនជាមនុស្សមិនល្អ មិនពាក់ព័ន្ធនឹងម៉ាក់ទេត្រូវបន្ទោស Tracy ខ្ញុំឲ្យគេស៊ើបដឹងហើយមិនមកប្រាប់ខ្ញុំ កុំបន្ទោសគេអីណាម៉ាក់មិនឲ្យគេនេះជាមកពីម៉ាក់ត្រជាក់ស្រាលម៉ាក់ខ្លាចឃ្លីបប៉ះពាល់ដល់អនាគតរបស់ប្អូនតែស្មានមិនដល់គេមិនយល់ដល់ភាពជាសាច់ញាតិសូម្បីបន្តិច មានតែម៉ាក់និងប៉ាដែលទុក Kelvin ជាសាច់ញាតិ ម៉ាក់ដឹងថាកូនខឹងលោកប៉ាតែកន្លងហួសទៅច្រើនឆ្នាំហើយលោកប៉ាលួចជួយកូនពីក្រោយច្រើនដងហើយណា ខ្ញុំដឹងឲ្យតែកើតរឿងជាមួយខ្ញុំពេលណាគាត់តែងតែមកជួយតែមិនមែនព្រោះតែស្រឡាញ់តែគាត់គិតថាខ្ញុំមិនបានការខ្លាចធ្វើឲ្យគាត់អាម៉ាស់មុខ មិនមែនចឹងទេ មិនថាមិនមែនតាំងពីរៀនដល់ខ្ញុំធ្វើការគាត់មិនដែលចូលចិត្តខ្ញុំទេចូលចិត្តរិះគន់ថាខ្ញុំធ្វើមិនល្អធ្វើបែបនេះវាខុសរួចហើយមកប្រាប់ខ្ញុំថាត្រូវឲ្យយើងតាមជួតគូតទៀតខ្ញុំធ្វើអ្វីក៏មិនដែលត្រូវចិត្តគាត់ Kelvin ធ្វើអ្វីត្រូវគ្រប់បែបយ៉ាងទាំងអស់តើខ្ញុំជាកូនបង្កើតរបស់គាត់មែនទេ កូននិយាយអីនឹងម៉េង ទុកថាខ្ញុំមិនបាននិយាយចុះគាត់ខ្លាចជាបែបនេះខ្ញុំក៏ជួយអ្វីមិនបានខ្ញុំទៅវិញសិនហើយក ុំអាលទៅម៉េងកូនមិនមែនកូនបង្កើតគាត់ទេ ម៉ាក់ថាម៉េច ពេលម៉ាក់ទំងន់កូនម៉ាក់ចិត្តរៀបការជាមួយប៉ាកូនហើយ
តែសំណាងអាក្រក់គាត់កើតឧបតិហេតុស្លាប់ទៅបានហើយលោកប៉ាម្នាក់នេះគាត់មិនស្អប់ខ្ពើមដែលម៉ាក់មានទម្ងន់គាត់ប្រាប់ថាគាត់នឹងទុកកូនជាកូនបង្កើតរបស់គាត់ ខ្ញុំមិនមែនជាកូនបង្កើតទេអញ្ចឹងតើទើបគាត់លំអៀងស្រឡាញ់ Kelvin ធ្វើជាមួយខ្ញុំបែបនេះមិនមែនទេទូកូនមិនមែនកូនបង្កើតតែលោកប៉ាទុកកូនជាកូនបង្កើតមិនខុសពី Kelvin ទេម៉ាក់មិនចាំបាច់សរសើរគាត់ទេខ្ញុំមើលដឹងកាលខ្ញុំអាយុ12ឆ្នាំខ្ញុំកើតជំងឺថ្លើមខ្ញុំដេកពេទ្យម្នាក់ឯងគាត់មិនដែលមកមើលខ្ញុំទេកាលនោះខ្ញុំក៏ដឹងថាគាត់មិនដែលស្រឡាញ់ខ្ញុំទេមកពីខ្ញុំមិនមែនជាកូនបង្កើតរបស់គាត់វាមិនមែនចឹងទេតាំងពីកូនកើតមកទូលោកប៉ាមិននិយាយតែចិត្តគាត់ស្រឡាញ់កូនណាកូនចាំបានឬអត់កាលនោះកូនចូលដេកពេទ្យឈឺធ្ងន់ចាំបាច់ត្រូវតែដូរថ្លើមលោកប៉ាចង់បរិច្ចាគថ្លើមឲ្យកូនតែពេទ្យប្រាប់ថាថ្លើមចូលគ្នាមិនបានកូនមិនដឹងទេថាកាលនោះលោកប៉ាបារម្ភប៉ុណ្ណាទះសារប៉ុណ្ណាលោកខាងឈាមពូលោកមិនត្រូវគ្នាទេមិនអាចដូរថ្លើមបានទេណាបើសិនជាគេជាកូនបង្កើតបងអាចជួយគេបានបងសុកចិត្តយកជីវិតជួយគេខ្ញុំដឹងហើយក្រោយមកអ្នកជំនាញអាមេរិកមកហុងកុងលោកប៉ាសុកចិត្តចំណាយលុយពាក់កណ្ដាលដែលមានដើម្បីព្យាបាលសំណាងល្អចុងក្រោយព្យាបាលកូនបានច្រើនឆ្នាំមុននេះលោកប៉ាតឹងរឹងជាមួយកូនជាង Kelvin ដឹងទេថាព្រោះអីព្រោះលោកប៉ាដឹងថាកូនពូកែជាង Kelvin ទើបគាត់តាំងចិត្តចង់លើកស្ទួយកូនចង់ឲ្យកូនធ្វើជាទាយាទស្នងត្រកូលបើកូនមិនជឿលោកប៉ាមានបណ្ដាំមរតកនៅមេធាវីចិនមរតកចែកឲ្យពីរអ្នកបងប្អូនស្មើគ្នាមិនលំអៀងសូម្បីតែបន្តិចពេលនេះកូនយល់ហើយកូនដឹងការពិតហើយតើកូនយល់ចិត្តលោកប៉ាខ្លះទេមេឃកុំរឹងទៀតអីកុំទៅអីត្រឡប់មកក្រុមហ៊ុនជួយលោកប៉ាវិញណាកូនណាពេលនេះលោកប៉ាត្រូវការកូនពិតមែនមេឃបើមិនប្រាប់ខ្ញុំក៏មិនដឹងដែរថាឯងមិនជាកូនបង្កើតលោកខាងបើសិនជាបងវិញហើយមានអ្នកមកប្រាប់បងថាលើលោកនេះអ្នកដែលបងស្អប់បំផុតហើយគាត់ស្រឡាញ់បងខ្លាំងបំផុតតើបងគិតយ៉ាងម៉េចវិញមិនអីទេតើទៅល្អជាមួយនឹងគាត់បន្តិចទៅចុះបើសិនជាម៉ាក់ខ្ញុំកុហកខ្ញុំនោះកុហកដើម្បីអីទៅពេលខ្លះមកពីយើងនឹងហើយមើលឃើញតែចំណុចអាក្រក់អ្នកផ្សេងសូម្បីតែអ្នកក្រៅដូចខ្ញុំនេះក៏មើលដឹងថាប៉ារបស់ឯងស្រឡាញ់ឯងខ្លាំងប៉ុណ្ណាពីមុនប៉ារបស់ឯងផ្ញើឯងជាមួយខ្ញុំគាត់ឧស្សាហ៍សួរណាស់ថាឯងនឹងយ៉ាងម៉េចហើយពេលខ្ញុំប្រាប់ថាឯងនឹងប្រកែកធ្វើការគាត់ស្ងើសរសើរពេញចិត្តឯងគាត់ទុកឯងជាកូនបង្កើតពិតមែនហេតុអីកន្លងមកគាត់បណ្ដោយឲ្យខ្ញុំយល់ច្រឡំចំពោះប៉ារបស់ឯងគាត់មិនខ្វល់ទេថាឯងសរសើរគាត់ឬមួយក៏អត់នោះអ្វីដែលគាត់ចង់ឃើញនោះគឺថាឯងរីកចម្រើនដល់កម្រិតណាខ្ញុំនឹងត្រឡប់ទៅក្រុមហ៊ុនវិញសងគុណលោកប៉ាហៅថាសងគុណឬសងបំណុលក៏ថាបានគាត់ជួយខ្ញុំជាយូរខ្ញុំត្រូវធ្វើអ្វីខ្លះទើបបានខ្ញុំព្រមឲ្យប្អូនជន់ឈ្លីក្រុមហ៊ុនបែបនេះមិនបាននោះទេខ្ញុំចង់ជួយគាត់បដៅប្អូនប្រុសតែខ្ញុំថាវាមិនស្រួលទេគាត់ចំណាយពេលបង្រៀនបដៅខ្ញុំក៏វាមិនស្រួលដូចគ្នាដែរបើចង់ឲ្យខ្ញុំជួយឯងប្រាប់ខ្ញុំមកចុះខ្ញុំប្រកាសជាជួយឯងអរគុណហើយបងចំពោះរឿងនេះមានអ្នកចំទាស់ដែរទេអ្នកស្រីខាងទាំងអស់គ្នាប្រជុំអ្នករួមហ៊ុនក្នុងថ្ងៃនេះមានរឿងសំខាន់ចង់ប្រកាសឲ្យគ្រប់គ្នាជ្រាបចាប់តាំងពីពេលនេះមេឃនឹងចូលធ្វើគណៈកម្មការចំណែក Kelvin ក្នុងនាមរក្សាការជំនួសអគ្គនាយកចាំបាច់ត្រូវរើសជាថ្មីអ្នកម៉ាមុនប៉ាន់សន្លប់មានលក្ខិតធាអំណាចអនុញ្ញាតឲ្យម៉ាក់ជោគមនុស្សចូលនៅក្នុងការប្រជុំអញ្ចឹងមែនដែរទេគ្មានទេ
តែមេឃជាកូនប្រុសច្បងរបស់លោកប៉ាទោះពេលនេះលោកប៉ាមិនទាន់ដឹងខ្លួនតែម៉ាក់ជឿជាក់ថាប៉ាច្បាស់ជាយល់ស្របជាមួយនឹងរឿងដែលម៉ាក់ធ្វើ ទាំងអស់គ្នាដែលខ្ញុំមកវិញគឺដើម្បីជួយលោកប៉ាការពារហាន់តាអ៊ីមិនឲ្យអ្នកណាធ្វើឲ្យក្រុមហ៊ុនខូចខាតជាដាច់ខាត អ្នកទាំងអស់គ្នាពីមុនមេឃចាំមិនគ្រប់គ្នាបានដឹងច្បាស់ណាស់កុំថាខ្ញុំចិត្តអាក្រក់ការសម្រេចចិត្តរបស់ម៉ាក់មិនសមស្របទៅនឹងផលប្រយោជន៍របស់ក្រុមហ៊ុននោះទេ សួស្តីខ្ញុំវ៉ៃអ៊ីសឹងធ្លាប់ធ្វើទីប្រឹក្សារបស់ហាន់តាអ៊ីធ្លាប់រួមការងារជាមួយនឹងមេឃហើយខ្ញុំជឿលើសមត្ថភាពគេហើយលើកនេះខ្ញុំនឹងជួយគេក្នុងនាមជាទីប្រឹក្សាចូលរួមប្រជុំគឺសង្ឃឹមថាគ្រប់គ្នានឹងផ្ដល់ឱកាសឲ្យមេឃដើម្បីឲ្យគេមានភាពរីកចម្រើនទៅមុខទៀត លោកវិញការពីមុនគឺលោកពូកែមែនតែពេលនេះលោកធ្លាក់ខ្លួនទៅបាក់ក្រុមហ៊ុននៅស៊ុនស៊ុយប៉ូហាន់តាអ៊ីជើងជាក្រុមហ៊ុនធំទោះបីជាមានលោកជួយមេឃតែយ៉ាងម៉េចតែម៉ាក់នាំមេឃទៅវិញទៅក៏មកលុកលាន់រឿងក្រុមហ៊ុនអី កុំគិតថាយើងមកដោយមិនបានត្រៀមខ្លួនពេលនេះលោកប៉ានៅមិនទាន់ដឹងខ្លួនខ្ញុំគិតថាគួរសួរអ្នករួមហ៊ុននៅទីប្រជុំនេះសិន ខ្ញុំសូមស្នើឲ្យអ្នករួមហ៊ុនសម្រេចចិត្តបែបនេះទើបយុត្តិធម៌បំផុត ខ្ញុំយល់ស្របឲ្យមេឃមកជួយ ខ្ញុំក៏យល់ស្របឲ្យមេឃមកជួយដែរ ខ្ញុំក៏មិនជំទាស់ដែរ Kelvin គេធ្វើការនៅក្រុមហ៊ុននេះយូរមកហើយស្គាល់ក្រុមហ៊ុនច្បាស់ជាងមេឃទៅទៀតគេកាន់តំណែងនេះអត់មានបញ្ហានោះទេខ្ញុំគាំទ្រ Kelvin មែនហើយមេឃចេញពីក្រុមហ៊ុនយូរមកហើយឲ្យគេធ្វើយ៉ាងម៉េចបាទខ្ញុំយល់ស្រប ខ្ញុំក៏ឲ្យសម្លេង Kelvin សម្រាប់ថាស្មើគ្នាបានន័យថាថ្ងៃនេះមិនទាន់ជោគជ័យ Kevin ក៏រក្សាការជំនួសមិនបានដែរ មែនហើយ ក្រុមហ៊ុនយើងនៅមានអ្នករួមហ៊ុនត្រកូលឈិនម្នាក់ទៀតថ្ងៃនេះគេមិនមកបើសម្លេង Kelvin ជាមួយ Meg ស្មើគ្នាយើងសួរអ្នករួមហ៊ុនម្នាក់នេះសិនហើយចាំមកសម្រាប់ចិន លោកខាងលោកលីនមកសុំជួប វាជាអ្នកណាជើងមិនចង់ជួបទេ គេប្រាប់ថាពាក់ព័ន្ធជាមួយវ័យអ៊ីសាំងប្រាប់ថាលោកច្បាស់ជាចាប់អារម្មណ៍ ឲ្យគេចូលមកលោកខាងសួស្តីខ្ញុំមិនដឹងថាលោកជាអ្នកណាទេខ្ញុំគ្រាន់តែចង់ដឹងថាលោកអាចជួយអ្វីខ្ញុំបានខ្លះខ្ញុំចង់ប្រាប់ថាមានវិធីអាចកម្ចាត់ Vincent ពីមេឃអស់ដៃស្ដាំលោកមិនចាំបាច់ខ្លាចគេទៀតទេលោកជួយខ្ញុំធ្វើទៅដើម្បីលុយទុកចិត្តចុះខ្ញុំអាចជួយលោកបានលុយមិនជាបញ្ហាទេបើលោកជួយចាត់ការ Vincent និងមេឃបាននោះបានក៏ខ្ញុំឲ្យដែរគ្មានបញ្ហាទេមិនចាំបាច់ព្រួយឡើយគ្មានអ្នកណាស្គាល់ Vincent ច្បាស់ជាងខ្ញុំទេ នៅទីប្រជុំសម្លេងគាំទ្រមិនគាំទ្រ Kevin មានស្មើគ្នាសម្លេងអ៊ំឈិនសំខាន់ខ្លាំងណាស់ ឬមកថាលោកអ៊ំឈិនចូលចិត្តលាក់ខ្លួនតាំងពីចូលនិវត្តន៍មិនដែលលូកលាន់នៅរឿងអ្វីឡើយគ្មាននរណាដឹងថាគាត់នៅទីណាខ្ញុំក៏មិនដែលឃើញគាត់ដែរ សម្រាប់ថាយើងជួបគាត់ឲ្យបានមុន Kevin ដើម្បីរកសម្លេង អញ្ជើញមកតាមខ្ញុំមកនៅខាងមុខនេះឯង ហើយមន្ត្រីរ៉ាប់រងទៅលេងស្រុកថៃខ្ញុំបានត្រៀមទុកឲ្យឯងរួចហើយ អ្នកប្រុសធំពីរអ្នកនេះមកសុំជួបអ្នកប្រុសធំ កូនប្រុសលោកអ៊ំឈិនមែនទេគេគឺជាកូនប្រុសច្បងរបស់លោកខាងឈ្មោះមេឃហើយខ្ញុំជាទីប្រឹក្សាខ្ញុំ Vincent សួស្តីពួកយើងមកថ្ងៃនេះគឺដើម្បីសម្លេងសម្រាប់សំខាន់របស់ក្រុមហ៊ុន Hantai ហើយចង់និយាយជាមួយលោកអ៊ំឈិនគឺមិនដឹងថាលោកអ៊ំទំនេរដែរទេ Vincent មិនចាំបាច់ហត់ទេអ៊ំឈិនបានជួយអ្នកណាស្រួលហើយ Raymond ក៏មកប្រាប់ថាគាត់នៅឯណា ពួកលោកមករកប៉ារបស់ខ្ញុំដើម្បីសម្លេងអូពេលនេះក្រុមហ៊ុនខ្ញុំចង់ទិញផ្សាររបស់ស៊ុនស៊ុយពូបើសិនជាមានអ្នកណាមកជួយយើងបានខ្ញុំថាលោកប៉ាប្រហែលជាឲ្យសម្លេងទៅអ្នកនោះ Raymond កុំរំអីខ្ញុំឲ្យមនុស្សធ្វើការហើយមិនជួយទេនឹងបានផ្សារក្រមមកវិញដែលសំខាន់នៅពេលនេះត្រូវតែសប្បាយឲ្យអស់ដៃ ហ
អីជួប Vincent ហើយប្រាប់គេថាយ៉ាងម៉េច រឿងអីទៅ លោកត្រូវប្រាប់គេថាកុំឲ្យប្រជិចស៊ុនស៊ុយពុងបំពេញលើលោកអ៊ំឈិន project ស៊ុនស៊ុយពូ Vincent គាត់ហត់ណាស់ទម្រាំតែមានស្នាដៃខ្ញុំប្រាប់ឲ្យគាត់ផ្អាក project ដើម្បីរឿងផ្ទាល់ខ្លួនខ្ញុំអញ្ចឹងខ្ញុំថា តែលោកត្រូវគិតឲ្យបានល្អសម្លេងអ៊ំឈិនសំខាន់ចំពោះលោកបើលោកចាញ់ប្អូនប្រុសលោកនឹងត្រូវបាត់បង់ក្រុមហ៊ុនហើយលោកនឹងគប្បីចំពោះលោកប៉ាដែរទី មែនហើយ លោកវិញលោកវិញ អ៊ំជួយអ៊ំធីចែកដល់មែនតើ មែនហើយលោកវិញពួកយើងពិគ្រោះគ្នាហើយពួកយើងនឹងគ្រប់គ្រង project ស៊ុនស៊ុយពូ មែនហើយ លោកវិញយើងផ្សាខ្លួនផងណា ពឹងទៅលើលោកហើយណា ប្រកាសណាយើងត្រូវសាមគ្គីគ្នាមិនចាំបាច់ខ្លាចពួកនាយទុនថៅកែហាងចាស់ស៊ុនស៊ុយពូត្រូវតែនៅគ្រប់ចំនួន មែនហើយ ប្រសើរខ្លាំងណាស់ ឯងគ្រប់គ្រងពួកគាត់ជារឿងល្អណាស់តែស្មើនឹងប្រឆាំងជាមួយនឹងលោកអ៊ំឈិនណា បើសិនជាអ៊ំឈិនឃើញថាពួកយើងធ្វើ project ស៊ុនស៊ុយពូបានល្អឃើញថាយើងធ្វើបានគាត់អាចនឹងគិតថាខ្ញុំរកអតិថិជនឲ្យហាន់តាអ៊ីបានហើយសម្រាប់ចិត្តឲ្យសម្លេងមកខ្ញុំក៏ថាបាន ស្រួលដល់ម្លឹងមែនទី លោកវិញយើងផ្ញើក្តីសង្ឃឹមលើលោកហើយ ពួកយើងទុកចិត្តលោក អញ្ចឹងក៏បានដែរបើគ្រប់គ្នាគ្រប់គ្រងខ្ញុំ project ស៊ុនស៊ុយពូយើងនឹងធ្វើបន្តទៀត ល្អណាស់ ចាំខ្ញុំធ្វើឲ្យមែនប្រាអែបស៊ីនស៊ុយប៉ែងកំងបងឯងឃើញទីបានទទួលហើយ អរគុណហើយបើនឹងមិនបង្រៀនមនុស្សចាស់ដូចខ្ញុំចេះប្រើអេបទេខ្ញុំមិនចេះនោះទេ អែបស៊ីនស៊ុយប៉ែងមិត្តខ្ញុំប្រើស្រួលណាស់ខ្ញុំថាបើតារួមធ្វើប្រជិចនេះនឹងមានភ្ញៀវចូលមកច្រើនទៀត នឹងជាមិត្តភក្តិរបស់លោកវិញមែនទេអញ្ចឹងហើយឧស្សាហ៍មកញ៉ាំបង្អែមតាមកតាមិនគិតលុយនោះទេ អញ្ចឹងខ្ញុំមិនគួរសំទី បើអញ្ចឹងតាធ្វើការហើយណា ទៅហូរទឹកដោះគោញ៉ាំមិនកើតកុំញ៉ាំអីនេះហ៎ទៅហូរទឹកដោះគោ លោកតាចង់ញ៉ាំតាហ៊ូទឹកដោះគោម្ចាស់ដើមតទៅសុនទេព្រោះទឹកដោះគោទីនោះគឺធ្វើពីទឹកដោះក្របីតាហ៊ូទឹកដោះគោនៅហុងកុងធ្វើពីទឹកដោះគោធម្មតាធ្វើមិននឹងដូចគ្នាទេ តែខ្ញុំមិនដឹងទឹកដោះគោសំខាន់បំផុតតែជំហានធ្វើក៏សំខាន់ដែរខ្ញុំប្រាប់ឲ្យដឹងទៅចុះខ្ញុំធ្លាប់ញ៉ាំទៅហូរទឹកដោះគោឆ្ងាញ់ជាងនៅឯសុនទៅទៀត អ្នកណាចង់ញ៉ាំអីខ្ញុំប៉ាវឯងមុនខ្ញុំមុន50 អ្នកលបងទាំងអស់គ្នាហាងនេះលក់បង្អែមលេងប៉ាវជិញឈប់ទៅលេងនៅបារទៅល្អជាងណាខ្ញុំនិយាយពិតមែនដែរទៀត ប៉ាវយីងសុំនៅហាងបង្អែមមិនបានទេមែនទេ មិនមែនទេកុំអើខឹងអីពួកលបងស្រែកលោឡារំខានគីមគឺមិនល្អនោះទេ យ៉ាងម៉េចថ្លង់ទេបើថ្លង់លក់ហាងចោលយកលុយទៅរកស៊ីនៅស្រុកទៅ ពួកឯងមករករឿងមែនទេខ្ញុំនឹងប្តឹងប៉ូលីសឲ្យមែន អញ្ជើញ ពួកឯងចាំមែន ថ្ងៃនេះប៉ុណ្ណឹងបានហើយពួកយើងទៅវិញល្អជាង ពួកគេជាអ្នកណា យ៉ានេះមិនមែនជាលើកទី1ទេដែលពួកគេបង្ខំឲ្យពួកជើងលក់ហាងនោះណា បើពួកវាមកទៀតតាទេហៅខ្ញុំភ្លាមខ្ញុំនឹងហៅអ្នកកាសែតមកថតរូបចុះផ្សាយកុំឲ្យនាយទុននៅពីក្រោយហ៊ានបញ្ជាទៀត អរគុណច្រើនណាស់ ណែក្មេងដូចជានាងចិត្តហ៊ានពេកហើយបង្រៀនឲ្យមនុស្សចាស់ប្រឆាំងអ្នកលេងចង់ស្លាប់ហើយ តាអង្គុយនៅស្ងៀមមិននិយាយមួយម៉ាត់ខ្ញុំមិនធ្វើអណ្ដើកក្នុងស្នុកដោយលោកតាទេ គ្មានសុជីវធម៌គ្មានការសិក្សាហឺ អ្នកណាគ្មានសុជីវធម៌តាអណ្ដើកក្នុងស្នុក ហេអាពូនស្រស់ស្រាយទេ ស្រស់ស្រាយអរគុណណាស់អរគុណលោកបង មិនចាំបាច់គូសំទេមានស្លឹកបៃតងនៅក្នុងអហ្វីសខ្លះទើបធ្វើឲ្យស្រស់ស្រាយ សូមទូផងរវល់រកឯកសារកុំនិយាយចឹងអីម្សិលមិញឈ្មោះលក់ដីមករកខ្ញុំគេប្រាប់ថាប្រើហាងដូរហាងបានតែត្រូវដូរទៅឆាងសាវ៉ាន់គេជួយថ្លៃដឹកជូន3សែនយន់ហើយខ្ញុំគិតថាវាគួរសមហើយទើបមកពីគ្រោះមើលហាងខោអាវអ៊ំបើកនៅឯសុនស៊ុយពូច្រើនឆ្នាំមានម៉ូយជាប្រចាំបើសិនជាដូរទៅឆាងសាវ៉ាន់គឺត្រូវរកម៉ូយថ្មីបាននិយាយពីលុយ3សែនអ៊ំចង់ចូលនិវត្តន៍ហើយមែនទេអញ្ចឹងគិតមើលឲ្យបានច្បាស់សិនទៅ មែនហើយបើកនៅកន្លែងចាស់ល្អជាងណែមើលហាងតាហ៊ូខ្ញុំចោះឬជញ្ជាំងខាងក្រោយបរិចផ្ទះបាយខ្ញុំបរិចបានយ៉ាងល្អបើសិនជាដូរទៅកន្លែងថ្មីគិតថាលក់ដាច់អី មានហេតុផលដែរ ឧបករណ៍សរសេរខ្ញុំធ្វើរបៀងទុកដាក់អីវ៉ាន់នៅពេលលក់អីវ៉ាន់វាមានភាពងាយស្រួលខ្លាំងណាស់ អ៊ំឈី
ជួសជុលអគារខ្លួនឯងមិនបានទេខុសច្បាប់អញ្ចឹងទៅចុះចាំខ្ញុំជួយឆែកឲ្យស្នើឯកសារទៅសិនតែបើធ្វើមិនបានហាងអ៊ំត្រូវរក្សានៅសភាពដើមសិន មែនហើយតាមដំណើរទៅល្អជាងជឿពូនខ្ញុំចោះគេមិនបោកអ៊ំទេ អរគុណលោកវៃអរគុណ លោកហើយចាំមិនអីទេកុំទៅប្រាប់នរណាបើលេចលឺចេញទៅវាមិនល្អទេ ដឹងហើយយកទៅ ឯងឲ្យយើងជុកដើមឈើទៅដាក់នៅក្នុងអហ្វិសធ្វើអ្វីចង់ធ្វើបាប កុំធ្វើច្រើនប្រាប់ឲ្យធ្វើក៏ធ្វើទៅVincent លោកគឺ Edward ឈ្មោះគក់ជេដី សុំទោសខ្ញុំមិនបានស្គាល់លោកទេ ស្គាល់តើគ្រាន់តែលោកមិនចាំខ្ញុំចង់និយាយរឿងហាងនៅសុនស៊ុយពូជាមួយលោកបន្តិច សុំទោសខ្ញុំជួយអ្វីលោកមិនបានទេ មិនអីទេនិយាយគ្នាតាមសម្រួលក៏បានដែរ សុំទោសយើងគ្មានអីត្រូវនិយាយគ្នានោះទេ និយាយគ្នាសិនក៏បានទៅ Vincent ប្រូជេកសុនស៊ុយពូគឺពួកយើងចង់ធ្វើឲ្យហាងចាស់ៗនៅទីនេះល្បីឡើងវិញជាថ្មីយើងចង់ធ្វើឲ្យបទពិសោធន៍ដ៏មានតម្លៃរបស់ពួកគាត់ពេញនិយមតែម្ដង អេលោកទាំងពីរថតរូបមុខហាងបន្តិចល្អទេ ត្រង់នេះល្អទេ ល្អណាស់ល្អណាស់ ប្រុងព្រៀប1 2 3 អាចចម្រៃពួកយើងត្រូវលំបាកដោយសារឯង ដឹងទេថាយើងត្រូវស្លាប់ដោយសារឯងព្រោះតែឯងនឹងហើយមានអ្វីមែនទេយើងទទួលបានដោយការថាសាងសង់ផ្ទះបាយខុសច្បាប់ ជឿក៏ដូចគ្នាដែរ ហើយមុនក្រត់តែពួកឯងចេញបាត់យើងក៏ទទួលដីកាពួកឯងគឺជាអ្នកបោះអាក្រាតពួកយើងហេតុអីឯងអាក្រក់យ៉ាងនេះមែនហើយខ្ញុំចង់សួរវិស្វកម្មតែមិនបាននិយាយពីឈ្មោះហាងសូម្បីតែបន្តិច មិនចាំបាច់មកកុហកទេពួកយើងឃើញក្នុងអ៊ីនធឺណិតរូបថតឯងជាមួយនឹងឈ្មោះគក់ជេដីប្រាប់ថាឯងជាគ្នាវាចេតនាមកទិញហាងចាស់នៅផ្សារក្រោមប្រជែកសុនស៊ុយពូឈួតឡប់អីទាំងអស់នេះគឺជាល្បិចបោកប្រាស់មានតែធ្វើឲ្យពួកយើងបែកបាក់យកច្រឡំហើយយើងមិនជឿឯងទេបត់ទៅយើងជឿឯងទេ ថតទៅលឿនឡើងថតទៅ ថតចេញទៅ 似遠又近，要發生中發生，猶豫着你與我不相襯，垂頭便士氣消沉。然而在暗處有一把聲音，催促我加點信心，喜歡你，才投入認真，迷似是。